ដល់ចប់គឺយើងនឹងឃើញផ្ទាំងបែបនេះឯងអញ្ចឹងយើងអាចចុចលើពាក្យ launch ដើម្បីបើកវាដំណើរការឬក៏យើងអាចហៅ icon វាទៅដាក់លើ desktop center អញ្ចឹងយើងចុចលើ start menu មកហើយរកឈ្មោះថា Visual Studio 2022នេះមកស្ដាំលើវាមកយកពាក្យថា open file location ហើយមកស្ដាំលើ software ហ្នឹងមកយក show more option send to desktop create shortcut អញ្ចឹងយើងបាន icon វានៅលើ desktop ហើយអាចបើកដំណើរការចេញពីនេះតែម្ដងបានចំពោះផ្ទាំងនេះយើងអាចខ្វែងចេញបានហើយយើងរងចាំឲ្យវាដំណើរការផ្ទាំងកម្មវិធីហ្នឹងទៅបញ្ហាមួយដែលខ្ញុំខ្លាចគឺខ្ញុំខ្លាចថាអ្នកខ្លះម៉ាស៊ីនខ្សោយអត់អាចរ៉ាន់2022កើតចឹងបើសិនបើអត់ទេយើងអាចរកត្រឹម2015មករ៉ាន់ក៏បានដែរចឹងយើង sign in ក៏អត់ខ្ញុំ skip ចង់បានជារបៀបម៉េចចឹង developer គេប្រើតែពណ៌ខ្មៅទេបាទនរណាប្រើ copy ពណ៌ខ្មៅមិនមែន developer ទេអញ្ចឹងយើងចង់ develop សម្រាប់ទៅសេ code អីអញ្ចឹងយើងសេទូទៅបាទហើយយើងអាច start បានពេលយើងមកដល់កន្លែងនេះហើយយើងអាចបង្កើត project សាកល្បងបានតើដើរហើយនៅអញ្ចឹងយើងអាចចុចលើពាក្យ create new project នេះសាកមើលបន្តមកទៀតខ្ញុំចង់ទៅសេសាកល្បងមួយ C# អញ្ចឹងខ្ញុំអាចចុចតម្លាក់ពីខាងលើនេះមករើសយក C# បន្តមកទៀតខ្ញុំចង់ឲ្យកម្មវិធីរបស់ខ្ញុំដំណើរការនៅលើ Windows ហើយកម្មវិធីរបស់ខ្ញុំដំណើរការជាប្រភេទ Windows Form ទីណាជាពាក្យ Windows Form អត់មានទេណាមិនទេអញ្ចឹងខ្ញុំ scroll មើលនៅក្នុងនេះរកខ្លួនឯងដូចច្រើនពេកខ្ញុំវាយ search មក Windows បាទអញ្ចឹងនេះយើងមាន Windows Form app a project template for creating a .NET Windows Form Windows Form app.NET framework a project create an application with a Windows Form user interface អញ្ចឹងជំរើសរបស់យើងយកមួយណាក៏បានដែរសាកល្បងសិនអញ្ចឹងខ្ញុំយក Windows Form app អញ្ចឹងមកខ្ញុំ next វាឲ្យយើងដាក់ឈ្មោះតែយើងចង់ដាក់ឈ្មោះ project យើងថាម៉េចអញ្ចឹង first sample project យើងចុះហើយចង់រក្សាទុកវានៅកន្លែងណាអញ្ចឹងខ្ញុំរក្សាទុកវានៅក្នុង document development ចុះហើយ project ខ្ញុំឈ្មោះ sample project place the solution in the same directory ខ្ញុំ tick ចឹងមកខ្ញុំ next ហើយនេះជា .NET framework តើយើងចង់ប្រើប្រាស់ .NET framework version ប្រហែលសម្រាប់ develop Windows Form ហ្នឹងអញ្ចឹងខ្ញុំអាចយក 6.0 មកខ្ញុំ createបាទយើងរងចាំបន្តិចអាស្រ័យលើល្បឿនរបស់ម៉ាស៊ីនដែរម៉ាស៊ីនយើងលឿនក៏ដើរម៉ាស៊ីនយើងមិនលឿនទេក៏អត់បាទអញ្ចឹងនេះ form របស់ខ្ញុំ scaling on your main display is set to 125%អញ្ចឹងផ្ទាំងមួយនេះផ្ទាំងយើងអាច design ហើយបាត់ toolbox ទៅណាបាត់ហើយមាន data source ឃើញ toolbox ខ្ញុំហៅសាកមើលសិនview toolbox បាទមកហើយ toolbox ចឹងយើងហៅ tool សាកល្បងចូលខ្ញុំហៅប៊ូតុងចូលមួយចុះចឹងយើងអាចចាប់ឲ្យជាប់ដាក់លើវាឬក៏ click ហើយយកមក click លើនេះក៏បានដែរចឹងយើងមានការសេរី property ដូចជាបាត់ផ្ទាំង property ទៀតហើយចឹងខ្ញុំហៅវាផង view property solution explorer មានហើយផ្ទាំងមួយនេះឯងឈ្មោះអីទេបាទសុំទោសអត់
object browse class view solution explorer មែនទេ add a window yeah property អត់ឃើញproperty មកហើយចឹង pin វាខ្ញុំ pin វាជាប់បាទ solution explorer ក៏យើងត្រូវការហើយ property នេះក៏យើងត្រូវការដែរណាចឹង property នៃស្នាមដៃនេះខ្ញុំ pin វាជាប់មកហើយខ្ញុំចង់ដូរឈ្មោះប៊ូតុងនេះខ្ញុំអាចស្វែងរកពាក្យ text បាទចឹង text ពិបាករកខ្ញុំសុំ sort វា A ទៅ Z មកបាទចឹងនេះពាក្យ text ចឹងខ្ញុំដូរឈ្មោះវាទៅ press push press click to say hello ចឹងយើងអាចព្រុចព្រមប៊ូតុងនេះបានតម្រូវយើងអាចព្រុចព្រមទៅលើ form នេះបានតម្រូវទៅតាមការងារជាក់ស្ដែងរបស់យើងដែរហើយប៊ូតុងនេះយើងចង់ឲ្យធ្វើការអីចឹងនេះគាត់ design ទេយើងចង់ឲ្យវាធ្វើការអីគឺយើងចុច2ដងលើវាសម្រាប់ការងារ click ប៉ុន្តែបើយើងគាត់ថាអត់ទេចង់ធ្វើការងារផ្សេងក្រៅពីការចុច click ធម្មតាលើវាដូចជាអាចតែមានម៉ៅឆ្វេងមកស្ដាំលើវាអីយើងអាចចុចដល់ត្រង់កន្លែងពាក្យ event នេះពេលយើងចុចទៅយើងនឹងឃើញមានសកម្មភាពផ្សេងនេះយើងអាចធ្វើលើប៊ូតុងនេះបានអញ្ចឹងយើងរើស event រើសសកម្មភាពតម្រូវតាមអ្វីយើងចង់ទៅប៉ុន្តែអានេះគឺនៅក្នុងមេរៀនរបស់យើងបន្ទាប់អញ្ចឹងខ្ញុំសូមបង្ហាញធម្មតាទៅលើប៊ូតុងហ្នឹងសិនយើងចុច2ដងលើវាប៉ក់ទៅអញ្ចឹងវានឹងរុញយើងទៅរកកន្លែង save code ហើយអញ្ចឹងឈ្មោះប៊ូតុងនេះប៊ូតុង 1 បាទយើងអាចបកទៅកាន់ផ្ទាំង design វិញតាមរយៈផ្នែកខាងលើនេះអញ្ចឹងឈ្មោះប៊ូតុងយើងនេះឈ្មោះប៊ូតុង 1 ណាយើងបកមកកាន់ property វិញអញ្ចឹងយើង scroll ទៅរក name របស់វាអញ្ចឹងនេះ name របស់វាណា name វាគឺប៊ូតុង 1 អញ្ចឹងពេលយើងចុច2ដងលើវាចេញពាក្យប៊ូតុង 1 click ចឹងឯងហើយវាគូសពីខាងក្រោមសម្រាប់ដើម្បីបញ្ជាក់ថាការដាក់ឈ្មោះហ្នឹងវា violate ច្បាប់របស់វាអញ្ចឹងទៅអញ្ចឹងយើងគ្រាន់តែចង់តេស្តតើវាដើរឬអត់ទេជាយើងអាចហៅឈ្មោះ class message box .show hello បាទសាកល្បងទៅប៉ុណ្្នឹងចុះអញ្ចឹងយើងចង់ឲ្យ project នឹងដើរយើងអាចចុចលើ play នេះក៏បានឬក៏ចុចនៅត្រង់លើ sample project នេះក៏បានអញ្ចឹង window form ដំបូងគេ import របស់យើងនឹង pop ចេញមកអញ្ចឹងពេលយើង click លើវានឹងមាន message មួយប្រាប់ថា hello អញ្ចឹងទៅអញ្ចឹងនៅពេលដែល application នេះត្រូវបានដំណើរការមកជោគជ័យយើងអាចទៅមើលមើលថាsource file របស់វាហ្នឹងយើងនៅកន្លែងណាយើងអាចទៅបើកវាបាននៅកន្លែងណាដើម្បីយកមកប្រើបើសិនបើ project ហ្នឹងដើរហើយអញ្ចឹងយើងចូលទៅកាន់ folder ដែលយើងរក្សាទុក project ហ្នឹងមិញអញ្ចឹងខ្ញុំរក្សាទុកមិញក្នុង document development sample ហើយយើងបន្តចូលទៅក្នុង bin debug .net 6ហើយអ្នកមួយនេះអានេះជា project របស់យើងសំទោសជា application ដែលកើតឡើងហើយរបស់យើងអញ្ចឹងបច្ចុប្បន្នដោយសារយើងអត់ទាន់បានដាក់ icon អីវាទេវាចេញប៉ុណ្្នឹងឯងអញ្ចឹងខ្ញុំអាចបិទ Visual Studio ចោលបានហើយ sample នេះជា project របស់យើងសំទោសនេះជា application ជា program របស់យើងបានកើតឡើងចប់ហើយ copy នេះយកទៅប្រើលើម៉ាស៊ីន 4-10 ម៉ាស៊ីនតគ្នាទៅក៏នៅតែបើកមកកម្មវិធីនៅដើរដែរជាខ្ញុំអាចសាកល្បងបានអត់ចាំបាច់តឆ្លងVisual Studio ទេចឹងនេះ project យើងដើរបាត់ហើយ click ទៅនឹង say hello អញ្ចឹងយក copy មួយហ្នឹងទៅដាក់ម៉ាស៊ីន 2-3 ទៅប្រើដើរទាំងអស់អញ្ចឹង project យើងនឹងត្រូវធ្វើអីខ្លះយើងនឹងរៀនជាមួយគ្នាណាអូខេអរគុណច្រើន